ແລະອັນຍາດກະເວດຈູປະິມັດແນ່ສດັບຈິດຕີເມດໄຕບາສູມສະຫວາກຸມບຸກການຊັນນອລຄ្មາຍໂຍເດລີຈິດໃຫ້ບາສົມເລັກໃນອັດຕະບັດດອກສ້າງໄຄໄຄ 1 ចំនួននឹងអ្នកគ្រូស្រាប់តែជួបនៅគ្រោះកិច្ចភ័យឆៃរត់យន្តបាទចោះមិនតាន់ក៏បណ្ដាលឲ្យរងរបួសបាទឆេះស្លាប់យ៉ាងអនាធម្មបំផុតបាទតាមមូលហេតុអីទៅបាទចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅបាទតាមលោកឧត្តមសេនីយ៍ត្រីកតិបណ្ឌិតអគ្គស្នងការនគរបាលជាតិបានដឹកដឹកថារថយន្តចលាបានផ្ទុះកង់បាត់បង់ការគ្រប់គ្រងនិងបានបុកចោមកណ្ដាលទ្រូងផ្លូវ បណ្ដាលឲ្យឆាប់ឆេះអស់តែម្ដងហេតុការណ៍កន្លងនេះបានកើតឡើងកាលពីវេលាម៉ោង12:30នាទីរសៀលនៅថ្ងៃទី1ខែតុលាឆ្នាំ2021រថយន្តក្រុងដឹកសិស្សនិងលោកគ្រូអ្នកគ្រូចំនួន41នាក់បានធ្វើដំណើរតាមផ្លូវវិហាវ៉ាឌីរាំងស៊ីតចិត្តរាជធានីបាងកករាប់តែបុកនឹងឆេះរយៈពេល ប្រមាណ40សប្តាហ៍នេះឆៃរត់យន្តទាំងមូលបច្ចុប្បន្នមនុស្សមក២៥នាក់ត្រូវបានគេជឿថាបានស្លាប់នៅក្នុងឧបតហេតុមួយនេះអ្នករងរបួសដល់9នាក់ទៀតកំពុងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យរាំងស៊ីតដែលនៅក្បែរនោះដើម្បីព្យាបាលរថយន្តក្រុងដែលជួបគ្រោះថ្នាក់នេះគឺជារថយន្តក្រុងក្នុងចំណោមបីដែលបានដឹកសិស្សទៅលេងវត្តកៅប្រាក្នុងខេត្តឧទ័យធានីដែលមានចម្ងាយប្រហែល 250 គីឡូម៉ែត្រពីទីក្រុងបាងកកបាទតាមពលិសថៃមូលហេតុដំបូងដែលបណ្ដាលឲ្យអគ្គីភ័យឆាប់ឆេះនេះគឺដោយសារតែរថយន្តក្រុង បានផ្ទុះកង់រថយន្តបន្តមុខបុកចំកណ្ដាលទ្រូងផ្លូវបង្កើតជាផ្កាភ្លើងបណ្ដាលឲ្យឆាប់ឆេះរថយន្តតែម្ដងលោករដ្ឋមន្ត្រីបាននិយាយថាមានករណីស្លាប់ដោយសារគ្រោះថ្នាក់នោះផ្ញើសាររំលែកទុកដល់ក្រុមគ្រួសារជនរងគ្រោះលោកស្រីផាតតុងថឿនបានបង្ហោះនៅលើបណ្ដាញសង្គមអិចថាក្នុងនាមជាម្ដាយខ្ញុំសូមចូលរួមរំលែកទុកដល់ក្រុមក្រុមបំផុតរបស់ខ្ញុំទៅកាន់ក្រុមគ្រួសារអ្នកដែលមានទុក្ខរដ្ឋមន្ត្រីក្រសួងម
ដែលមានចម្ងាយប្រហែល 1000 គីឡូម៉ែត្រថាគេមិនទាន់អាចបញ្ជាក់ចំនួនអ្នកស្លាប់បានឡើយទេដោយសារការស៊ើបអង្កេតកន្លែងកើតហេតុមិនទាន់បានបញ្ជាក់ប៉ុន្តែផ្អែកទៅលើចំនួនអ្នកដំណើរនៅរស់រានមានជីវិតលោកបាននិយាយថា ប្រហែលជាមានយ៉ាងហោចណាស់មនុស្សប្រហែល 25នាក់បានស្លាប់បច្ចុប្បន្នសមត្ថកិច្ចថៃបានចោះមកទប់ស្កាត់ពីនិតកន្លែងកើតហេតុប្រមូលនៅភស្តុតាងនិងកំណត់អត្តសញ្ញាណជនរងគ្រោះដែលបានស្លាប់ពលិសថៃក៏កំពុងស្វែងរកអ្នកបើកបរថយន្តក្រុងដែលបានចាក់ចេញពីកន្លែងកើតហេតុភ្លាមៗបន្ទាប់ពីគ្រោះថ្នាក់បាទប្រិញ្ញមិត្តបានស្ដាប់ហើយឃើញថាគ្រោះថ្នាក់ដោយសារតែមូលហេតុដែលឆេះរថយន្តដោយសារតែផ្ទុះកង់បាទហើយក៏ទប់ច
và sau đài mà ta đài khmer mình tăng ấy nè ở cuốn trình mật sườn bên chọc nơi anh tập bạc ní hay dường mà tạm đà nơi anh tập bạc mít tiết tôi chất nâng kê tha một đôi cao nà má nơi đi chụp bọt mà nè xin xòm lưới từ vẹt cách chương một phị đông trong cây lật tập hóa nực xmàn mật đò nơi đi chụp bọt mà nè bàn tâm lý bị xa chì vết chú chót rồi bọc luôn đã trở bàn kê mờ nghi nơi một mọt rút riêng tăng bì nơi khmer ra hốt đòn liên xin xòm lưới từ vẹt cách cây xâm phó chương một phị đông rồi hốt bài bồ dùm rõ khá chết đà ra một đá đó là bệnh mùi rụt. Nơi rì rụt nếm bên chmù thà Ari Haras dọc ngay miền bầy mùi phì phạm bì chân nam tại hai cả bì nơi khám mến. Rất bàn bà nụ chung vinh khuôn bờ nghĩ một mọt niên khẳng na. Bì xác xung bay tại mặt đài rồi bỏ niên còn bờ nghĩ niên đài. Rồi hốt đòn niên bên ca chú cha bị bạ tróm sân tay tầm lập khuôn bà đồng đồng. Bình tài cài mốt niên có bàn ngược chố nâng bàn bà chị diêm thờ vời cực chán nơi bê riêng cho vị trí lấy, nếu có chập đám bằng thuở cá xì chân nô sọp rụt bạp chán, đám bay xin xòm lưới dược tại cài xin phó, rồi hốt đó là dược đập rằm bùn chân nằm. Nếu có bàn chân xòm bạc bàn bạc hai chiêng bằng bì mớt đô la. Nếu có bàn đạ tuần bạc tàng ổn nô, tư lưu ca cài còn một mốt, nâng đám trung rồi bỏ niêng. Chẳng nằm bánh trời bị cài rùi rõ, bạc hai chiêng mà phê đồng tại hai xòm rõ rồi bỏ niêng, bàn pháp đô khẳng ná. Với ai nếng chạp đám miên tùm nục chất lời khuôn ánh. Cảm mốc nếng có bàn làng lời cảm vị thị tổ rực tốt rung trang bàn thuê cả. Chứ môi nâng rộp bò bèn bèn là bầy lập bấy. Rốt đó miên nạc có nâng còm trố chì hầu hè.
សប្តាហ៍នេះនាងក៏ជាតារាម៉ូដដែលម្នាក់មានឈ្មោះបោះសម្លេងខ្លាំងណាស់នៅលើបណ្ដាញសង្គមប្រទេសជប៉ុនដែលមានអ្នកតាមដានជាង 1 លាននាក់ឯណោះបាទប្រិមិត្តឃើញថាត្រីជនជាតិជប៉ុនម្នាក់កើតមករូបរាងមុខមាត់បាទអត់ស្អាតនោះទេត្រូវបានគេមាក់ងាយណាបាទភាពតស៊ូនឹងចំណេះក៏បានក្រោកឡើងបាទរកលុយដើម្បីកែសម្ផស្សឥឡូវនេះឃើញថាសម្រស់បាទស្រស់ស្អាតខុសប្លែកពីមុន បាទដូចមនុស្សពីអ្នកផ្សេងគ្នាបាទចឹងបានថាមនុស្សក៏មកមើលងាយមនុស្សអគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះទីមេត្រីបាទសូមស្វាគមន៍មកកាន់ ក្រៅបាត់បង្ហោះរូបភាពធ្វើឲ្យប៉ះពាល់ដល់តម្លៃស្ត្រីខ្មែរបាទប្រិមិត្តនេះគឺតើតើនឹងករណីនៃស្រស់ស្អាតម្នាក់បែរជាថតបង្ហោះបាទបញ្ចេញសាច់ទៅលើទៅលុនបាទលេចលើលេខក្រោមរហូតដល់ត្រូវបានសមត្ថកិច្ចបាទក៏ហៅមកអប់រំហើយតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានមិនទៅតទៅក្នុងពេញក្រុមការងារព័ត៌មាននិងព្រឹត្តិការណ៍រហ័ស ในสนองการทานกบาริณีพงเป็งบานในดังท้าดาวอนุวัตตามบัตรบัญชีไอจดดำอดดำสนัยไอจุนเรนอากาศสนองการเรืองนังเจียสนองการนกบาริณีพงเป็งในรัสเซียทั้งไงตีวิพีประมวยไทยกัญญาชนามปีปอนพิบุญเวลีเมาดับอุ่นหนึ่งโซนโซนตีกำลังการไล่ประชังบัตรละเมิดปัจจัยวิจีแผนการงี้สันติศักดิ์บ้านทวีกาก่อให้มาจากคณะใน Facebook ชมูยุนศักดิ์พาลินมุกบังพลื้อในการทานกบาริณีพงเป็ง ពាក់ព័ន្ធនឹងករណីបង្ហោះរូបភាពសិចស៊ីដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់តម្លៃសិទ្ធិក្រីខ្មែរបាទប្រិមិត្តឃើញថាសមត្ថកិច្ចបានកោះហៅអប់រំហើយបាទថ្ងៃក្រោយកុំចេះតែបង្ហោះប្រេះផ្ដាសធ្វើឲ្យខូចដល់តម្លៃសិទ្ធិក្រីអគុណប្រិមិត្តសូមបញ្ចប់នៅអន្តរបាតនេះហើយយើងមកតាមដាននៅអន្តរបាតមួយទៀតនាំពាក្យក្រសួងមហាផ្ទៃ អំពីនៅដល់រថយន្តដឹកទំនិញធនធំធំអាចរាចរដើម្បីកាត់បន្ថយការកកស្ទះនិងហានិភ័យជាយថាហេតុក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះក្នុងពេញដើម្បីលើកកម្ពស់សុវត្ថិភាពចរាចរណ៍ពលគឺកាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុនេះឱកាសពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិលោកបណ្ឌិតទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃអំពីនៅតាមស្មារតីណែនាំ របស់អាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកន្លងទៅដោយទទួលឲ្យបណ្ដាក្រុមហ៊ុនដឹកជញ្ជូនជាពិសេសរថយន្តដឹកទំនិញធំធំក៏បីអប់រំអ្នកបើកបរឲ្យយកចិត្តទុកដាក់ក្នុងការប្រើប្រាស់លបឿននិងប្រុងប្រយ័ត្នបំផុតតែពិសេសជាងនេះរថយន្តដឹកទំនិញធំធំអាចទេក៏បីសម្រាប់មួយរយៈពេលនេះសិនជាការប្រសើរដើម្បីបញ្ជាការកកស្ទះនិងគ្រោះថ្នាក់ជាយថាហេតុកើតឡើង អ្នកនាំពាក្យរូបនេះបានបន្តលើកទឹកចិត្តដល់អាជ្ញាធរដែនដីកងកម្លាំងនគរបាលជាតិនិងពជាការពេលរួមគ្នាបង្កលក្ខណៈទាំងការងារចរាចរណ៍សន្តិភាពនិងសន្តិសុខដើម្បីផ្ដល់ភាពកក់ក្ដៅជូនដល់ប្រជាជននៅតាមដងផ្លូវមានផ្សារមានចរាចរណ៍មានញឹកគួរដាក់ខ្សែឬកងកម្លាំងចម្រុះនៅកណ្ដាលទ្រូងផ្លូវដើម្បីបែងចែកទិសចរាចរណ៍លើពីនេះអ្នកបើកបរ ពុំគួរបញ្ជ្រាបឈ្មោះរុលទាំងមុខដោយបំពេញកន្លងផ្លូវនោះឡើយទន្ទឹមនេះលោកក៏បានផ្ញើសារអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់រូបចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាតាមពាក្យស្លោករបស់សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែនថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍លោកបានបន្តថាការរួមគ្នាគ្រប់ច្បាប់ចរាចរណ៍គឺជាកាតព្វកិច្ចរបស់អ្នកប្រើប្រាស់ផ្លូវគ្រប់រូបក្នុងស្មារត
ទៅវិញទៅមកមិនថាពីនីតិលោកបានថ្លែងថាអ្នកបើកបរគួរតែចាប់អារម្មណ៍ទៅលើចំណុចសំខាន់សំខាន់ជាអាចត្រូវប្រកាសថាយានយន្តរបស់លោកអ្នកដំណើរការប្រក្រតីមានការប្រុងប្រយ័ត្នចំពោះអ្នកបើកបរម្ចាស់ទើសមិនប្រកាន់ស្ដាំត្រង់ចំណុចបំបីផ្លូវជាបួនអសរទេផ្លូវកោងចោទួលលើស្ពានបន្ថែមការប្រុងប្រយ័ត្នពេលអាកាសធាតុមិនល្អផ្លូវរអិលពេលមេឃភ្លៀងជៀសវាងការបើកបរគៀកទន្ទឹមគ្នាជិតគ្នាឬក៏ជាវងច្រេះប្រដេញគ្ន
Công thơ đâm nào khăn ông sắp hiếp ọt ngồi khăn hoặc nước ở cầm lắng. Chỉ viên ca rung khăn khăn ông lòng bệt bạc bó. Đôi chìa ca bảo bạc tổ sắp. Nâng ca kì chạy lên bảo lành khăn bạch bóng bạch chạc ca chạy đàm. Cô rút ôi bán ca bảo lợi bướn. Đã ai cục cồng bàn tìm bà chung chôn xá một vót. Trong nói đai miền ca chạy lòng cắt. Cả bí ní lột sọc khác. Nã nông tiết cái xuông hạp tây bàn dòng cột thùng thà. Cục nạ bạc bó dền dôn cục rập hết. Mình trai bạc bó tàng sở vận đạch hạt. Chỉ rùm lâu gọt xâm khoa thá. Khi nông rạc bên này ách mình bởi chí bỏ rốt thuộc đầm nào từ sọc cầm nào. Bông bông thuộc đầm nào. Tức tam tì vọt ả ràm cọng dự vệ chốn. Bác bò chỉ cọng tam đoàn phlâu tại vọt được đào lên. Vì sao tam phlâu đại mình tì vệ chung chốn mình xa bên vọt ả ràm. Cứ sọt tam mình trả ra cho mình mình nhớ. Cóp bấy bông cao ca bông bà chát tăng ọc nì. Bà, bệnh mệt này kể tệ tương đừng. Nghĩa nông biệt cơ sông hạp tì, bà nông biểu níu và đồ chí sinh nông phố. Tức đó, nạ bảo bò rạch dùn thân thông. Nạ bảo bò rạch dùn thân thông. Bà a chế ách xâm ra rạch bê bần tiền dẫn á. Bà chỉ viên ca có xe, có đồ chí cực thân nạp xanh xanh. Ở cứng bình bật xương bình chọc.